ខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមអរគុណព្រះអង្គដែលព្រះអង្គបានប្រទានពេលវេលាឲ្យមកជួបជាមួយនឹងបងប្អូនហើយថ្ងៃនេះទៀតខ្ញុំចង់លើកអំពីលក្ខណៈសម្បត្តិរបស់គ្រីស្ទានថាតើគ្រីស្ទានមានលក្ខណៈអ្វីខ្លះយើងជាគ្រីស្ទានម្នាក់ម្នាក់មានការវិវត្តនៅក្នុងសេចក្តីជំនឿរបស់យើងការវិវត្តនោះគឺវិវត្តមិនចេះចប់មិនចេះហើយគឺរហូតដល់ព្រះហឫទ័យទ្រង់បានសម្រេចគឺមានន័យថារហូតដល់យើងបានទៅនៅឋានសួគ៌ជាមួយនឹងព្រះអង្គគ្រីស្ទានត្រូវមានលក្ខណៈសម្បត្តិគឺមានការប្រែចិត្តជឿការលន់ទូបាបការកើតជាថ្មីការកោតខ្លាចស្លាប់បង្គាប់ការអានព្រះគម្ពីរការស្គាល់សេចក្តីពិតមានសេរីភាពក្នុងការជ្រើសរើសការលះបង់សេចក្តីស្មោះត្រង់និងអំណោយទានទី1គឺការប្រែចិត្តជឿមុនដំបូងរបស់មនុស្សត្រូវមានការប្រែចិត្តក្រោយពីឮព្រះបន្ទូលហើយគឺប្រែចិត្តជឿថាតើយើងជឿទៅលើអ្វីខ្លះទី1គឺជឿទៅដល់ព្រះយេស៊ូវគ្រីស្ទជឿថាទ្រង់ជាព្រះពិតជឿថាទ្រង់ជាព្រះដែលអាចសង្គ្រោះមនុស្សឲ្យរួចពីបាបបានជឿថាទ្រង់ជាងចុះពីឋានសួគ៌មកកើតជាមនុស្សតាមរយៈនាងក្រមុំព្រំចរិយជឿថាទ្រង់សុគត3ថ្ងៃហើយរស់ឡើងវិញហើយយាងហោះទៅឋានសួគ៌វិញយល់ទៅតាមបទគម្ពីរជឿថាខ្លួនជាមនុស្សមានបាបទី2ដែលនាំឲ្យស្លាប់មិនអាចទៅឋានសួគ៌បានទី3យើងជឿថាព្រះគម្ពីរទាំងមូលជាព្រះបន្ទូលនៃព្រះបន្ទាប់ទៅទៀតគឺការលន់ទូបាបទី2ការលន់ទូបាបគ្រីស្ទានត្រូវចេះលន់ទូបាបដោយសារសេចក្តីជំនឿថាខ្លួនមានបាបនាំឲ្យស្លាប់ធ្លាក់ទៅឋាននរកអវជ័យដូច្នោះមានតែការលន់ទូបាបដល់ព្រះតាមរយៈព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះដែលអាចប្រោសមនុស្សឲ្យរួចពីបាបបានការលន់ទូបាបគឺជាការបន្ទាបខ្លួនសុំទោសព្រះដោយអស់អំពីចិត្តហើយទ្រង់បានអត់ទោសបាបដែលខ្លួនបានប្រព្រឹត្តហើយតាំងចិត្តមិនត្រឡប់ទៅធ្វើបាបទៀតឡើយបើមនុស្សមិនសុំទោសបាបពីព្រះទេនោះព្រះទ្រង់ក៏មិនអត់ទោសឲ្យដែរទី3ការកើតជាថ្មីការកើតជាថ្មីជាកត្តាសំខាន់បំផុតសម្រាប់គ្រីស្ទានទាំងអស់តាមពិតមនុស្សទាល់តែមានការកើតជាថ្មីទើបត្រូវហៅថាគ្រីស្ទានពេញលក្ខណៈនៅពេលមនុស្សកើតជាថ្មីគឺមនុស្សបានទទួលព្រះវិញ្ញាណគឺកើតពីព្រះវិញ្ញាណបរិសុទ្ធនៅពេលមនុស្សកើតពីពោះម្ដាយមកជាសាច់ឈាមមនុស្សអាចមើលឃើញត្រឹមតែឪពុកម្ដាយជាអ្នកបង្កើតខ្លួនផ្នែកសាច់ឈាមប៉ុណ្ណោះមនុស្សត្រូវតែកើតម្ដងទៀតគឺកើតជាថ្មីគឺកើតអំពីព្រះវិញ្ញាណទើបអាចស្គាល់ឪពុកជាព្រះដែលជាអ្នកបង្កើតព្រលឹងវិញ្ញាណខ្លួននៅពេលមនុស្សបានកើតជាថ្មីមនុស្សត្រូវបានទទួលព្រះវិញ្ញាណបរិសុទ្ធត្រូវបានទទួលសិទ្ធិជាកូនរបស់ព្រះត្រូវបានទទួលជីវិតអកលជនិតតាមសេចក្តីសន្យារបស់ព្រះនឹងត្រូវបានទទួលមរតកនៅនាឋានសួគ៌នៅអកលជនិតក្រោយពីអស់ជីវិតពីផែនដីនេះទៅព្រះវិញ្ញាណបរិសុទ្ធជាព្រះដ៏ជាជំនួយក្នុងជីវិតថ្មីរបស់មនុស្សថ្មីដែលអាចដឹងអំពីអ្វីដែលខុសអ្វីដែលត្រូវពិតប្រាកដតាមព្រះហឫទ័យរបស់ព្រះមនុស្សថ្មីនេះជាកូនរបស់ព្រះដែលនាំឲ្យចង់ស្ដាប់ព្រះបន្ទូលរបស់ព្រះចង់ថ្វាយបង្គំទ្រង់និងធ្វើឲ្យចេះកោតខ្លាចដល់ព្រះទី4ការកោតខ្លាចស្ដាប់បង្គាប់ព្រះដោយព្រះជាព្រះនិងព្រះយេស៊ូវគ្រីស្ទជាព្រះគ្រីស្ទានដែលមានព្រះវិញ្ញាណបរិសុទ្ធមកពីព្រះនាំឲ្យចេះកោតខ្លាចដល់ព្រះដោយស្រឡាញ់ដោយគោរព
ើយចេះស្ដាប់បង្គាប់គឺត្រូវស្ដាប់នៅគ្រប់ទាំងពាក្យបង្គាប់របស់ទ្រង់ពាក្យបង្គាប់នោះគឺជាព្រះបន្ទូលនៃទ្រង់ព្រះបន្ទូលនោះគឺបានកត់ត្រាទុកនៅក្នុងព្រះគម្ពីរទាំងមូលរួមទាំងក្រឹត្យវិន័យរបស់ទ្រង់ផងទី5ការអានព្រះគម្ពីរព្រះគម្ពីរជាព្រះបន្ទូលជាគ្រូដែលបង្រៀនគ្រីស្ទានដើម្បីបានរស់នៅក្នុងជីវិតថ្មីក្នុងព្រះគ្រីស្ទដោយអំណរដើម្បីស្គាល់ព្រះបន្ទូលបង្គាប់បានគ្រីស្ទានមានភារកិច្ចសំខាន់មួយគឺអានព្រះគម្ពីររបស់ទ្រង់ទាល់តែយើងដឹងថាទ្រង់បង្គាប់ពីអ្វីទើបយើងអាចធ្វើតាមបង្គាប់ទ្រង់បានទី6ទទួលស្គាល់នៅសេចក្តីពិតនៅក្នុងជីវិតតើជាអ្វីខ្លះអំពីសេចក្តីពិតព្រះយេស៊ូវគ្រីស្ទជាព្រះបន្ទូលដ៏រស់ជាសេចក្តីពិតនៅក្នុងព្រះគម្ពីរយូហានចំពុក14ខ6ព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះបិតាបានឡើយគឺដោយសារទ្រង់តែមួយគត់ដែលជាផ្លូវពិតតែមួយគត់ដែលអាចនាំអ្នកជឿឲ្យទៅមានជីវិតអកលជានិច្ចនៅឯឋានសួគ៌ទី2សេចក្តីពិតនៃព្រះគម្ពីរគ្រីស្ទានត្រូវទទួលស្គាល់ថាព្រះគម្ពីរជាព្រះបន្ទូលពិតរបស់ព្រះដែលព្រះវិញ្ញាណបានឲ្យមនុស្សកត់ត្រាទុកជាលីលាអសរនៅក្នុងព្រះគម្ពីរធីម៉ូថេទី2ចំពុក3ខ16បាននិយាយថាគ្រប់ទាំងបទគម្ពីរគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងតែគឺមានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់និងការបង្ហាត់បង្រៀនខាងសេចក្តីសុចរិតទី3សេចក្តីពិតនៅក្នុងជីវិតយល់តាមព្រះគម្ពីរលោកុបាទចំពុក3ខ15ទៅដល់19មនុស្សបានធ្វើខុសនឹងព្រះដោយមិនស្ដាប់បង្គាប់មនុស្សនឹងដីត្រូវបណ្ដាសាមនុស្សមានបញ្ហាក្នុងការរស់នៅមានការឈឺចាប់មានទំនាស់នឹងគ្នាមនុស្សបានធ្វើបាបធ្វើខុសនឹងព្រះហើយក៏ខុសជាមួយនឹងមនុស្សដូចគ្នាដែរនឹងបញ្ហាជាច្រើនទៀតដែលជាបញ្រួយដូច្នោះបានជាព្រះបន្ទូលបង្រៀនឲ្យយើងមានសេចក្តីអត់ធ្មត់សេចក្តីស្មោះត្រង់ទី7សេចក្តីស្មោះត្រង់ការរក្សាសេចក្តីស្មោះត្រង់គឺជាការរក្សាសេចក្តីសុចរិតរបស់ព្រះជាភារកិច្ចយ៉ាងសំខាន់របស់គ្រីស្ទានគ្រប់រូបនេះជាភារកិច្ចដ៏លំបាកមួយសម្រាប់មនុស្សមានបានដូច្នោះគ្រីស្ទានត្រូវធ្វើការប្រយុទ្ធប្រឆាំងជានិច្ចជាមួយនឹងចិត្តទុច្ចរិតរបស់ខ្លួនគឺត្រូវលះបង់នូវការភូតកុហកការកេងប្រវ័ញ្ចនឹងគ្រប់ទាំងចិត្តអាក្រក់ដតេទៀតជាច្រើនទៀតផងនៅក្នុងបទកម្ពីលេលីវិន័យចំពុក11ខ44ព្រះទ្រង់មានបន្ទូលថាចូលឲ្យឯងរាល់គ្នាបានបរិសុទ្ធត្បិតអញបរិសុទ្ធទី8សេរីភាពក្នុងការជ្រើសរើសការដែលព្រះទ្រង់បានបង្កើតមនុស្សជាដំបូងទ្រង់បានប្រទាននៅសេរីភាពដល់មនុស្សឲ្យមានការជ្រើសរើសឬមួយស្ដាប់បង្គាប់ព្រះឬមួយស្ដាប់បង្គាប់ប្រាជ្ញារបស់ខ្លួនដែលត្រូវស្លាប់នៅទីបញ្ចប់មនុស្សក៏បានជ្រើសរើសយកប្រាជ្ញារបស់ខ្លួនដោយបោះបង់ចោលនូវការស្ដាប់បង្គាប់របស់ព្រះហើយក៏បានត្រូវជាប់ក្នុងអំពើបាបដែលស្រេចតែនឹងចិត្តខ្លួនក្នុងសេចក្តីងងឹតឥតពឹងព្រះក៏ត្រូវស្លាប់ជាយថាហេតុទោះមនុស្សបានប្រែចិត្តជឿព្រះវិញហើយក៏ដោយក៏ព្រះទ្រង់មិនបានដកហូតនៅសេរីភាពនេះទេប៉ុន្តែសេរីភាពថ្មីនេះគ្រីស្ទានអាចជ្រើសរើសនៅក្នុងពន្លឺ
ដោយស្គាល់សេចក្តីពិតដោយស្គាល់ផលវិបាកក្នុងការជ្រើសរើសរបស់ខ្លួនមិនដូចជាការជ្រើសរើសនៅក្នុងសេចក្តីងងឹតទេការលះបង់ទី9អស់អ្នកណាដែលចង់ដើរតាមព្រះយេស៊ូវនោះត្រូវមានការលះបង់ចិត្តព្រះគម្ពីរម៉ាថាយជំពូក16ខ24ព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាបើអ្នកណាចង់មកតាមខ្ញុំនោះត្រូវឲ្យលះកាត់ចិត្តខ្លួនចោលចេញហើយផ្ទុកឈឺឆ្កាងខ្លួនមកតាមខ្ញុំចុះការលះបង់ការលះបង់ចិត្តនឹងបណ្ដាលឲ្យមានការលះបង់នៃការប្រព្រឹត្តនិងអាកប្បកិរិយាមិនល្អគឺខំលះបង់អ្វីទាំងអស់ដែលមិនសមស្របតាមប្រហាលតីរបស់ព្រះនឹងទី10អំណោយទានព្រះទ្រង់បានប្រទាននៅអំណោយទានផ្សេងផ្សេងដល់គ្រីស្ទានគ្រប់គ្នាប៉ុន្តែគ្រាន់តែអ្នកខ្លះមិនបានដឹងអំពីអំណោយទានរបស់ខ្លួនឬអ្នកខ្លះទៀតមិនហ៊ានប្រើអំណោយទានរបស់ខ្លួនប៉ុណ្ណោះលក្ខណៈសម្បត្តិទាំង10នេះមិនបានកើតឡើងដំណើរគ្នាក្នុងពេលតែមួយនោះទេតែអាចកើតឡើងជាបន្តបន្ទាប់ដោយមានការចម្រើនខាងឯសេចក្តីជំនឿតាមរយៈអានព្រះគម្ពីរតាមរយៈការស្ដាប់សេចក្តីអធិប្បាយការស្ដាប់សេចក្តីបង្រៀនឬការសេចក្ដីគប់ជាមួយនឹងគ្រីស្ទានដទៃទៀតដូច្នោះខ្ញុំសង្ឃឹមថាអត្ថបទនេះនឹងធ្វើឲ្យបងប្អូនយល់អំពីលក្ខណៈសម្បត្តិរបស់គ្រីស្ទានថាត្រូវធ្វើអ្វីខ្លះហើយបងប្អូននឹងខំធ្វើតាមព្រះគម្ពីរបងប្អូននឹងខំអានព្រះគម្ពីរដើម្បីឲ្យចម្រើនឡើងខាងសេចក្ដីជំនឿដើម្បីបង្កើននៅលក្ខណៈសម្បត្តិនេះជាប្រហាតីរបស់ព្រះសូមប្រអងប្រទីនពរដល់បងប្អូនហើយខ្ញុំសង្ឃឹមថាបងប្អូននឹងបានប្រកបនឹងព្រះគុណរបស់ព្រះនិងព្រះពររបស់ទ្រង់សូមប្រអងប្រទីនពរ